ជាសំគរក្រុមនងចម្រិត្តសួរព្រិមិតជាទីរាប់អានថ្ងៃនេះផងដែរសំលើកយកពរមានសង្ឃឹមដែលតេតតងទៅនឹងពិតជិគូឲ្យខ្លោចចិត្តណាទីរួអាយុ2ខែមិញបានឆ្លងគូវីដ19ពីបុគ្គលិកក្រុមហ៊ុនសិនត្រីជាងរឿងរាវលំអិតបន្តពីណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញនៅព្រឹកថ្ងៃទី21ខែមិញាឆ្នាំ2021កម្លាំងរដ្ឋបាលខណ្ឌមីតិនឹងក្រុមគ្រូពេទ្យបានចុះទៅដឹកអ្នកជំងឺចំនួន6នាក់ដែលបានឆ្លងជំងឺគូវីដ19 ទីបុគ្គលិកក្រុមហ៊ុនសិនត្រីដែលក្នុងនោះក៏មានទីរੂអាយុទៅតៃ2ខែផងដែរលោកសេងវាន់ថាចៅសង្កាត់រងទី1នៃសង្កាត់ស្ទឹងមានជ័យទី2បានឲ្យដឹងថាអ្នកជំនួយទាំង6អ្នកនោះគឺបានឆ្លងពីឈ្មោះសុយអ៊ុយភេទប្រុសអាយុ32ឆ្នាំជាបុគ្គលិកក្រុមហ៊ុនសិនត្រីដែលរស់នៅក្នុងផ្ទះគម្រូរបស់អង្ការស្កុតស្ថិតក្នុងភូមិដំណាក់ធំសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យ បងយើងតាមកញ្ញានីហ្វេសប៊ុករបស់សនសុភ័ក្របានឲ្យដឹងថាប៉ិតជីគូឲ្យខ្លោចចិត្តណាពេលឃើញទីរុអាយុទៅតៃ2ខែម្នេនេះក៏ឆ្លងកូវីដដែរក្នុងចំណោមគ្រូសាស្ត្ររបស់គាត់6ឆ្នាំនៅសហគមន៍អង្ការស្កុតសង្កាត់ស្ទឹងមានជ័យទីខណ្ឌមានជ័យខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាឆាប់ជិះសះស្បើយជាមួយអ្នកជំងឺផ្សេងទៀតប៉ិតជីអាណត្តណា ចាស់នេះគឺជារឿងរ៉ាវមួយដែលគូឲ្យខ្ញុំផ្ញើផ្អើហៅលោកកាន់តែក្តៅទៅក្តៅទៅផងដែរតេតតងទៅនឹងការរីករាលដាលនៃជំងឺ Covid-19 ដោយសារតែមានក្មេងតូចទៅតាមអាយុពីខែបំណោះគឺបានឆ្លង Covid-19 ផងដែរដូច្នេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ចា៎ហើយក៏ត្រូវរក្សាអនាម័យស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលផងដែរតេតតងទៅនឹងប៉ូមីនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគ្រប់គ្រង នៅលើ FB delivery របស់នាងខ្ញុំប្រសិនបើលោកនាងចង់បន្តទទួលបានប៉មមានថ្មីថ្មីក្រៃក្ដៅផ្លាច់ផ្លែកហើយតួនហេតុកានូសូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានប៉មមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់តាមមិនសម្រុំនោះក៏សំខាន់តែបេទទួលទុកជំនន់ផងដែរចាស់សូមអរគុណសូមជម្រាបលា